ចាសសូមគោរពជំរាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំលើកយកព័ត៌មានកំសាន្តមួយមកជំរាបជូនទៅកាន់បងប្អូនប្រិមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសគឺចំណងជើងថាដាច់ខ្យល់ហើយមករອບចាញ់ថ្មីតម្រូវឲ្យស្លៀកបែបនេះមានអីឌីស៊ូត្រូវគេសើចព្រាតចាសចាំមុននឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានចាសសូមបងប្អូនកុំភ្លេចជួយចុច Subscribe លើ Channel នេះខ្ញុំអ្នកមួយផងណាចាសដើម្បីទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរចាសសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសក្រោយពីបានមុខជូតារាសម្ដែងស្រីដ៏ឆ្នើមនាងឌីស៊ូចាសបានបង្ហាញមុខជាថ្មីលើឆាកបង្ហាញមុខអន្តរជាតិ Paris Fashion Week កាលពីពេលថ្មីថ្មីនេះចាសដោយក្នុងនោះតារាស្រីវ័យ40ឆ្នាំរូបនេះបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលបន្តិចទេលើឈុតសម្លៀកបំពាក់របស់នាងមួយឈុតដែលខុសប្លែកពីតារាដទៃយ៉ាងខ្លាំងចាសព្រោះថាឈុតរបស់នាងស្ដើងខ្លាំងត្រង់បរិវេណក្រោមដែលឆ្លុះដល់ខាងក្នុងហើយអ្វីដែលសំខាន់គឺបានលេចចេញនៅខោក្នុងពណ៌ឆើតស្រស់ដូចខោកូនក្មេងចាសជាមួយគ្នានោះដែរក៏មានមនុស្សជាច្រើនមានការអស់សំណើចនិងឆ្ងល់ថាឆាកអន្តរជាតិធំយ៉ាងនេះបែរជានាងតែងខ្លួនបែបនេះទៅវិញដែលមើលទៅពិតជាមិនស័ក្តិសមក្នុងការស្លៀកពាក់ចាំងដូចនេះទាល់តែសោះចាសក៏ប៉ុន្តែក៏មាន fan មួយចំនួនបានចេញមុខជួយនាងផងដែរដែលថាឈុតរបស់នាងជាឈុត brand mode ថ្មីដែលទើបតែនឹងចេញតែប៉ុណ្ណោះហើយវាជាឈុតទាំងអស់របស់ចាស brand នេះដែលមានទាំងខោក្នុងផងដែរមិនមែននាងស្លៀកឲ្យចេញខោក្នុងបែបនេះនោះទេចាចំពោះប្រិមិត្តជួយយ៉ាងណាដែរចានេះបងប្អូនរូបភាពរបស់គាត់ចា៎ចឹងចំពោះព័ត៌មានដែលខ្ញុំមានជូនបងប្អូនគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា៎